ជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរៀនពាក្យរបស់សាលាលិតលឿនហ្វ្រេនឆថ្ងៃនេះដែរយើងនឹងមករៀនអំពីពាក្យមួយចំនួនទាក់ទងអំពីកិរិយាសព្ទដែលយើងប្រើប្រាស់ញឹកញាប់ជាប្រចាំថ្ងៃតកាលពីវីដេអូមុនៗកិរិយាសព្ទរបស់យើងមានហាត់កីឡាហ្វែរដូស្ពរដើរលេងសឺប្រូម៉ាណេកូរុកដេសស៊ីណេ ដេស៊ីណេផាត់ប៊ើប៉ាំងត្រចេញសកទៀរចូលអង់ទ្រេចាប់ដើមកុំម៉ង់ស៊ីបញ្ចប់ហ្វីនៀរស្រឡាញ់ឬមួយក៏ចូលចិត្តអេមេបែកគ្នា Se séparer, bâc, ouvrir, bật, fermer, ruột, rumuko, ruột nở, vivre, slap, mourir, chné, gagner, chánh, rumuko, bát, rumuko, yung ai tha bùng vén, perdre. Perdre. Prolong chuop. Passer un examen. Passer un examen. Prolong tlek. Rater un examen. Rater un examen. Cho. Être debout. Être debout. En cui. S'asseoir. S'asseoir. Dar. Marcher. Marcher. Rot. Courir. Courir, load, sauter, sauter, rongcham, attendre, attendre, kchei, utihok chei lui, yung ai prapi, emprunte, chumpe, rumuka trautae, katnei ni, ne pe de yung li jay yung pi lui, yung pra ke ria sap mui ni, yung min ne tha chumpe. ប៉ុន្តែប្រសិនបើយើងប្រើជាលក្ខណៈទូទៅយើងថាត្រូវតែអញ្ចឹងកិរិយាសព្ទនេះយើងអានថា devoir អាច pouvoir ចង់ vouloir ចូលរួម participer ប្រាប់អ្នកទាំងអស់គ្នាផងដែរថានៅក្នុងភាសាបារាំងចំពោះកិរិយាសព្ទគឺយើងមានបែងចែកជាបីក្រុមដែលមានក្រុមទី1ក្រុមទី2ហើយនិងក្រុមទី3ចំពោះក្រុមទី1និងក្រុមទី2គឺយើងមានក្បួនក្នុងការបំបែកកិរិយាសព្ទទាំងពីរក្រុមនេះដែលខ្ញុំមានវីដេអូនៅក្នុង YouTube Channel ដែលបានបញ្ជាក់អំពីការបំបែកកិរិយាសព្ទទាំងពីរក្រុមនេះបានយ៉ាងត្រឹមត្រូវ ចឹងប្រសិនបើអ្នកទាំងអស់គ្នាមិនទាន់បានមើលវីដេអូរបស់ខ្ញុំទាក់ទងអំពីការបំបែកកិរិយាសព្ទចំពោះទាំងពីរក្រុមនេះទេអ្នកទាំងអស់គ្នាអាចចូលទៅក្នុង YouTube Channel ហើយស្វែងរកវីដេអូលម្អិតទាក់ទងអំពីការប្រើប្រាស់កិរិយាសព្ទទាំងពីរក្រុមនេះ ចំណែកឯកិរិយាសព្ទក្រុមទី3គឺជាកិរិយាសព្ដដែលប្រែប្រួលអញ្ចឹងយើងមិនមានក្បួនក្នុងការបំបែកកិរិយាសព្ដក្រុមទី3ទេអញ្ចឹងតម្រូវឲ្យអ្នកទាំងអស់គ្នាធ្វើការចំណាំដោយឃើញកិរិយាសព្ទមួយត្រូវចំណាំមួយឃើញមួយចំណាំមួយ ចំពោះកិរិយាសព្ទទាំងអស់ខាងលើនេះគឺសិតសឹងតែជាកិរិយាសព្ដដើមដែលមិនទាន់បំបែកដែលនៅក្នុងភាសាបារាំងគឺយើងថា le verbe infinitif អញ្ចឹងដើម្បីអាចប្រើប្រាស់កិរិយាសព្ទទាំងអស់នេះបានអ្នកទាំងអស់គ្នាត្រូវតែធ្វើការបំបែកកិរិយាសព្ទនេះជាមុនសិនមុននឹងយើងអាចយកទៅបង្កើតឃ្លាឧទាហរណ៍ទី 1 faire du sport មានន័យថាហាត់កីឡាអញ្ចឹងប្រសិនបើយើងចង់និយាយថាខ្ញុំហាត់កីឡាយើងត្រូវបំបែកកិរិយាសព្ទ faire ដែលយើងបាន je fais du sport ចំណែកឯពាក្យ ស្រឡាញ់ឬមួយក៏ចូលចិត្តយើងប្រើពាក្យ aimer អញ្ចឹងប្រសិនបើយើងនិយាយថាខ្ញុំស្រឡាញ់អ្នកឬមួយក៏បងស្រឡាញ់អូនអូនស្រឡាញ់បងគឺយើងប្រើ je t'aime គឺយើងត្រូវតែធ្វើការបំបែកកិរិយាសព្ទ aimer នេះសិន ចំណែកឯប្រឡងជាប់ passer un examen អញ្ចឹងយើងបានថាខ្ញុំប្រឡងជាប់ je passe un examen prolong tlek
raté un examen ខ្ញុំប្រឡងធ្លាក់ je rate un examen je rate un examen មកឥឡូវនេះយើងមកអានពាក្យនេះឡើងវិញទាំងអស់គ្នាហាត់កីឡា faire du sport ដើរលេង se promener courir dessiner ផាត់ពណ៌ peindre ceint sortir ចូល entrer ចាប់ដើម commencer បញ្ចប់ finir ស្រឡាញ់ឬមួយក៏ចូលចិត្ត aimer បែកគ្នា se séparer se séparer បើកouvrir bar ouvrir bat fermer ro ឬមួយក៏រស់នៅ vivre slap mourir ឈ្នះ gagner ចាញ់ឬមួយក៏បាត់ឬមួយក៏វង្វេង perdre ប្រឡងជាប់ passer un examen ប្រឡងធ្លាក់ rater un examen ឈរ être debout Angkor, s'asseoir, d'aller, marcher, rôde, courir, l'autre, sauter, rongcham, attendre, kjei, emprunter, chompea, remouille quoi, traitae, tai chompea, comme ça, n'est-ce que j'ai dit, empire, chompea, lui, devoir, être, pouvoir, chang, vouloir,ចូលរួម participer ផ្សេងៗទៀតតកតងអំពីការសិក្សាពាក្យវេយ្យាករណ៍ភាសាបារាំងការសន្ទនាក៏ដូចជាគន្លឹះនៃការសិក្សាភាសាបារាំងអ្នកទាំងអស់គ្នាអាចចូលទៅក្នុង YouTube Channel របស់សាលា Let's Learn French ដោយដាក់ពាក្យ Subscribe ហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗតកតងអំពីការសិក្សាភាសាបារាំងអរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានទស្សនាវីដេអូរបស់ខ្ញុំ Merci beaucoup. Au revoir.